បាទស្វាគមន៍មកកាន់ឆានែលរបស់យើងខ្ញុំបាទថ្ងៃនេះខ្ញុំមានកលឹះថ្មីមួយតកតងនឹងការប្រើប្រាស់ទូរស័ព្ទដៃ iPhone ដែលជាទូទៅយើងឃើញថាកម្មវិធីនោះយើងមាននៅក្នុងកម្មវិធីរបស់វាចាប់ពី iOS 11ចុះមកក្រោមគឺមានកម្មវិធីមួយដែលគេឲ្យឈ្មោះថា restriction ដែលជាកម្មវិធីមួយអាចអនុញ្ញាតឲ្យយើងធ្វើការគ្រប់គ្រងនៅកម្មវិធីផ្សេងផ្សេងនៅក្នុងទូរស័ព្ទដៃរបស់យើងបានដូចជាបាត់នៅ app បាត់នៅ app store បាត់នៅ safari ដែលជាកម្មវិធីមួយល្អដែរប៉ុន្តែចាប់ពី iOS 12ឡើងទៅយើងឃើញថានៅក្នុងម៉ឺនុយ setting របស់វានោះគឺយើងអត់ឃើញមានកម្មវិធី restriction នេះទេបាទដូច្នេះនៅក្នុងពេលនេះខ្ញុំនឹងបង្ហាញអ្នកនរគ្នាអំពីរបៀបបង្កើត restriction ហ្នឹងដើម្បីយើងអាចមានលទ្ធភាពបាទធ្វើការគ្រប់គ្រងនៅ app ឬក៏នៅកម្មវិធីទូរស័ព្ទដៃរបស់យើងនៅលើ iOS លើកម្មវិធីទូរស័ព្ទដៃ iPhone ដែលប្រើ version iOS ចាប់ពី 12. ឡើងទៅបាទអញ្ចឹងកាលពីមុនកម្មវិធីនេះគឺមាននៅក្នុង setting ហើយនៅក្នុង general បាទនៅក្នុង general ប៉ុន្តែចាប់ពី iOS 12ឡើងទៅគឺពុំមានកម្មវិធី restriction នឹងដែលបង្ហាញនៅក្នុង general ទៀតទេបាទអញ្ចឹងដូច្នេះដើម្បីបង្កើតវាបានបាទខ្ញុំសូមធ្វើការបង្ហាញជូនអំពីរបៀបបង្កើត restriction នៅក្នុង iOS 12ដូចតទៅបាទអញ្ចឹងបាទមុនដំបូងយើងចូលទៅក្នុង setting បាទ setting បន្ទាប់មកយើងយកពាក្យថា screen time បាទពាក្យថា screen time បាទអញ្ចឹងវាចាញ់មកបែបនេះបាទអញ្ចឹងដើម្បីឲ្យ screen time របស់យើងទទួលបាននៅសុវត្ថិភាពខ្ពស់យើងគួរតែ set passcode បាទ set passcode screen time ហ្នឹងដែលយកកន្លែងនេះបាទកន្លែងនេះបាទបាទប៉ុន្តែដោយសារទូរស័ព្ទរបស់ខ្ញុំបង្កើត screen time រួចហើយបាទវាមិនឲ្យយើងបង្កើតទៀតទេបាទអញ្ចឹងបង្កើត screen time passcode បានសម្រេចហើយយើងចូលទៅក្នុងនេះមុននេះគឺ content and privacy restriction បាទពេលនោះវាទៀមទាឲ្យយើង file passcode ដែលយើងបានបង្កើតអញ្ចឹងយើងហើយលេខ1លេខ2លេខ4លេខ5បាទកម្មវិធីនឹងចូលទៅដល់បែបនេះបាទនៅពេលដែលយើងមិនទាន់បង្កើត content and privacy restriction នោះគឺវាមានលក្ខណៈបែបនេះបាទមានលក្ខណៈបែបនេះបាទពេលយើងចូលមកដល់កន្លែងហ្នឹងហើយបាទយើង back ទៅវិញសិនបាទយើងចូលដល់ content and privacy restriction នេះពីចុចលើវាបាទវាមានលក្ខណៈបែបនេះបាទ screen time យើងចូលលើ screen time មកបន្ទាប់មកយើងចុចលើនេះវាទាមទារឲ្យយើង wi passcode ដែលយើងបានបង្កើតបាទកាត់ហើយអញ្ចឹង1 2 4 5បាទពេលនោះកម្មវិធីវាចូលទៅដល់កន្លែងនេះយើងឃើញបែបនេះអញ្ចឹងយើងមើលខាងលើគេបំផុតណា content and privacy restriction បាទយើងគ្រាន់តែចុចបើកអាហ្នឹងឲ្យចេញពណ៌បៃតងមកបាទពេលនោះបាទយើងនឹងឃើញថាយើងអាចបង្កើតនៅ restriction ហ្នឹងបានជោគជ័យបាទខ្ញុំបែកមកបាទឥឡូវយើងសាកល្បងចូលទៅប្រើ restriction ហ្នឹងមើលបាទ setting screen time បាទបន្ទាប់មក content and privacy restriction បាទពេលនោះវាទាមទារឲ្យយើង wi passcode បាទនេះបាទអញ្ចឹងនៅកន្លែងនេះយើងអាចធ្វើការលាក់នៅកន្លែងនេះយើងអាចធ្វើការលាក់នៅapp របស់យើងបាទបានន័យថាកម្មវិធីរបស់យើងដែលយើងបាន download ពី app store ឬក៏អាចយើងលាក់អាចលាក់អ្វីៗផ្សេងទៀតបានបាទអញ្ចឹងអំពីរបៀបលាក់កម្មវិធី app ផ្សេងៗនៅក្នុងទូរស័ព្ទដៃ iPhone iOS version 12ចុចឡើងលើ
nâng tới xong nâng bằng hàn chun và rồi mặt tầng ớt nơi video lực cao tiết bà ớt cũng xâm rạp cả tạm đàn tất xin à bà mình không hỏi chung như nào xong khăn đại về thổ bà xong ớt cũng